ទីក្រុង Siem Reap ថ្មី និង មាន ទី តាំង ស្ថិត នៅ ក្បែរ ប្រលាន យន្ត ហោះ ក្នុង ស្រុក Sotnikum ឯកអគ្គ រដ្ឋ ទូត អាមេរិក អះ អាង ថា ក្រុម ហ៊ុន អាមេរិក កំពុង សម្លឹង មើល ឃើញ ឱកាស វិនិយោគ នៅ កម្ពុជា តម្រូវការ ទី ផ្សារ ខុនដូ នៅ ចុង ឆ្នាំ 2020 ចាប់ផ្ដើម មាន ការ កើន ឡើង ខ្ពស់ ទីក្រុង Siem Reap ថ្មី និង មាន ទី តាំង ស្ថិត នៅ ក្បែរ ប្រលាន យន្ត ហោះ ក្នុង ស្រុក Sotnikum គម្រោងបង្កើតក្រុងសៀមរាបថ្មីដែលស្ថិតនៅក្នុងផែនការមេអភិវឌ្ឍទេសចរឆ្នាំ2020-2035 លោកបន្តថាការបង្កើតក្រុងសៀមរាបថ្មីគឺជាគោលដៅថ្មីមួយក្នុងចំណោមគោលដៅទេសចរទាំង ការបង្កើតទីក្រុងសៀមរាបថ្មីដើម្បីត្រួតត្រងទៅដល់ទីក្រុងសៀមរាបចាស់នាពេលបច្ចុប្បន្នព្រោះទីក្រុងសៀមរាបចាស់មិនអាចផ្ទុកបាននូវចំនួនភ្ញៀវទេសចរដ៏ធំមួយនេះទេការបង្កើតក្រុងសៀមរាបថ្មីឈ្មោះក្រែនសៀមរាបគឺជាទីក្រុងទំនើបឬជាទីក្រុងវ័យឆ្លាតប៉ុន្តែរចនាឡើងបែបទីក្រុងបុរាណ ទោះជាយ៉ាងណាលោកថងខុនមិនអាចបញ្ជាក់បាននៅឡើយទេការបង្កើតទីក្រុងសៀមរាបថ្មីនោះនឹងត្រូវអនុវត្តនៅពេលណាដោយទាមទារការសិក្សាឲ្យបានលម្អិត តាមគោលការណ៍គម្រោងតំបន់ក្រុងសៀមរាបថ្មីស្ថិតនៅក្រោមទម្រង់ជាតំបន់ទេសចរពិសេសដោយអ្នកអភិវឌ្ឍក្រោមទម្រង់ភាពជាដៃគូសាធារណៈនិងឯកជនអភិបាលខេត្តសៀមរាបលោកទីសេហាបានមានប្រសាសន៍ឲ្យដឹងផងដែរថាទីក្រុងសៀមរាបថ្មីប្រហែលជាអាចជាទីក្រុងឆ្លាតវៃអាចមានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ប្រព័ន្ធលូទឹកស្អាតជាដើម យោងតាមផែនការមេអភិវឌ្ឍទេសចរក្នុងឆ្នាំ2020-2035 ខេត្តសៀមរាបនឹងបង្កើតគោលដៅទេសចរចំនួន 6 ទីតាំងក្នុងនោះមាន 2 ទីតាំងជាគោលដៅទេសចរមានស្រាប់គឺតំបន់ប្រាសាទអង្គរនិងក្រុងសៀមរាបនាពេលបច្ចុប្បន្នចំណែកគោលដៅទេសចរថ្មីចំនួន 4 ទៀតក្រៅពីការបង្កើតទីក្រុងសៀមរាបថ្មីគឺមានតំបន់ជាប់បឹងទន្លេសាបភ្នំគូលែននិងស្រុកបន្ទាយស្រី ឯកអគ្គរដ្ឋទូតអាមេរិកអះអាងថាក្រុមហ៊ុនអាមេរិកកំពុងសម្លឹងមើលឃើញឱកាសវិនិយោគនៅកម្ពុជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោកផាត្រិកមូភីបានថ្លែងថាក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកធំៗជាច្រើនកំពុងមើលឃើញកម្ពុជាជាឱកាសសម្រាប់វិនិយោគស្របពេលដែលកម្ពុជាខ្លួនឯងកំពុងត្រូវការលើកស្ទួយបច្ចេកវិទ្យាបន្ថែមទៀតក្នុងវិស័យកសិកម្ម លោកបានមានប្រសាសន៍ក្នុងវេទិកាធុរកិច្ចឥណ្ឌូ-ប៉ាស៊ីហ្វិកឆ្នាំ2020ដែលរៀបចំឡើងកាលពីចុងខែតុលាកន្លងមកលោកមូភីបានថ្លែងថាកម្ពុជាមានសក្តានុពលលើវិស័យថាមពលកសិកម្មហេដ្ឋារចនាសម្ព័ន្ធជាពិសេសបច្ចេកវិទ្យាដែលជាចំណុចទាក់ទាញវិនិយោគិនបរទេសជាពិសេសគឺអាមេរិកលោកបានបន្តទៀតថាប្រទេសដែលមានសេដ្ឋកិច្ចពឹងផ្អែកទៅលើវិស័យកសិកម្មដូចជាកម្ពុជាវាជារឿងចាំបាច់ត្រូវបង្កើនវត្តមានបច្ចេកវិទ្យាប
ដោយសារតែការប្រកួតប្រជែងខ្ពស់និងការប្រកួតប្រជែងខ្ពស់ក្នុងការផលិតនិងជំរុញការយល់ដឹងពីទីផ្សារឲ្យបានច្បាស់លាស់ ជាមួយគ្នានេះដែរលោកអាយកែរជទូរុកនេះបានប្រមាណមើលឃើញថាក្រុមហ៊ុនបច្ចេកវិទ្យាធំៗសម្លឹងឃើញកម្ពុជាជាឱកាសក្នុងនោះមានក្រុមហ៊ុន Amazon, Google និង Facebook ក៏កំពុងប្រតិបត្តិការនៅកម្ពុជារួចស្រាប់លោកមូភីក៏សម្គាល់ពីភាពប្រសើរហើយសេដ្ឋកិច្ចកម្ពុជាបន្តមានកំណើននិងពង្រីកខ្លួនខណៈដែលក្រុមហ៊ុនអាមេរិកក៏មានវត្តមានកាន់តែច្រើនដូចគ្នា សហភាពអាមេរិកកម្ពុជាមានសមាជិកដល់ទៅជាង100ក្រុមហ៊ុនហើយបន្តបន្ថែមសមាជិកថ្មីៗរៀងរាល់ឆ្នាំសហរដ្ឋអាមេរិកជាទីផ្សារឈានមុខមួយសម្រាប់ការនាំចេញកម្ពុជាដែលមានតម្លៃ
តម្រូវការទីផ្សារខុនដូនៅចុងឆ្នាំ2020ចាប់ផ្ដើមមានការកើនឡើងខ្ពស់នៅត្រឹមរយៈពេល3ខែចុងក្រោយនេះតម្រូវការទីផ្សារខុនដូឬលំនៅឋានសហកម្មសិទ្ធិនៅក្នុងរាជធានីភ្នំពេញចាប់ផ្ដើមកើនឡើងគួរឲ្យកត់សម្គាល់ខណៈដែលគម្រោងខុនដូចំនួន4ថ្មីបន្ថែមទៀតនឹងត្រូវបញ្ចប់នៅត្រឹមចុងឆ្នាំ2020ប្រតិបត្តិការដែលកំពុងមានភាពមមាញឹកនៅក្នុងទីផ្សារខុនដូលោកខុនគង្គាអគ្គនាយកក្រុមហ៊ុនភ្នាក់ងារអចលនទ្រព្យអន្តរជាតិអ៊ីរ៉ាកម្ពុជាបានមានប្រសាសន៍នៅថ្ងៃទី28ខែតុលាឆ្នាំ2020ថាកិត្តិត្រឹមរយៈពេល3ខែចុងក្រោយនេះទីផ្សារខុនដូមានការកើនឡើងគួរឲ្យកត់សម្គាល់ជាពិសេសនៅក្នុងអំឡុងខែកញ្ញានិងខែតុលាចុងឆ្នាំលោកខុនគង្គាដែលទទួលបានសិទ្ធិលក់អគារខុនដូជាច្រើនគម្រោងនៅក្នុងរាជធានីភ្នំពេញបានអះអាងថាខុនដូដែលមានតម្រូវការខ្ពស់ពេលនេះជាប្រភេទខុនដូកម្រិតមធ្យមដែលមានតម្លៃចាប់ពី $70,000 ឡើងទៅក្នុងទំហំចាប់ពី28ដល់32ម៉ែត្រការ៉េក្នុងមួយយូនីតដែលអតិថិជនដែលជាអ្នកទិញភាគច្រើនគឺជាជនជាតិខ្មែរលោកបានបញ្ជាក់ទៀតថានៅពេលនេះខុសពីប្រមាណឆ្នាំមុនដែលប្រជាជនកម្ពុជាភាគច្រើនចាប់អារម្មណ៍ទៅលើលំនៅឋានដាច់ដោយឡែកដែលស្ថិតនៅជាប់ដីប៉ុន្តែពេលនេះពួកគាត់បានងាកមកចាប់អារម្មណ៍ជាមួយនឹងលំនៅឋានសហកម្មសិទ្ធិហើយអ្វីដែលសំខាន់និងជាការគួរឲ្យកត់សម្គាល់នោះគឺអតិថិជនដែលជាជនយុត្តខ្មែរមិនត្រឹមតែចាប់ផ្ដើមមានទំនោរមកលើទីផ្សារខុនដូនោះទេថែមទាំងបដូរអេរីយ៉ាបតពីការទិញខុនដូកម្រិតមធ្យមទៅកម្រិតលើមធ្យមដែលមានតម្លៃថ្លៃយោងតាមរបាយការណ៍សិក្សាដោយក្រុមហ៊ុន CBOE Cambodia បានបង្ហាញថាសម្រាប់ត្រីមាសទី4អាចនឹងមានគម្រោងចំនួន4បន្ថែមទៀតដែលនឹងត្រូវបញ្ចប់ការកសាងដោយមានចំនួនសរុប 2,600 យូនីតនាយកាប្រចាំប្រទេសក្រុមហ៊ុន CBOE Cambodia លោកស្រីអានសុធីតាបានមានប្រសាសន៍ថាចាប់តាំងពីត្រីមាសទី2ទីផ្សារខុនដូបានចាប់ផ្ដើមមានកំណើនឡើងវិញគួរឲ្យកត់សម្គាល់ដោយក្នុងនោះមានគម្រោងជាច្រើនបានបង្ហាញពីលទ្ធផលល្អក្នុងការលក់ដូរគ្នាលោកស្រីបានបន្តទៀតថាគម្រោងខុនដូដែលមានតម្រូវការទីផ្សារនៅពេលនេះជាប្រភេទខុនដូកម្រិតមធ្យមដែលមានតម្លៃនៅលើទីផ្សារចាប់ពីជាង $70,000 ឬមានតម្លៃក្រោម $2,000ក្នុង1ម៉ែត្រការ៉េតែប៉ុណ្ណោះលោកស្រីបានបន្ថែមថានាពេលបន្តិចទៀតនៅពេលដែលសេដ្ឋកិច្ចកាន់តែរឹងមាំនិងរីកចម្រើនការអភិវឌ្ឍកាន់តែធំជាងមុនកំណើនប្រជាជនក្នុងក្រុងកាន់តែកើនឡើងច្រើននោះតម្រូវការទីផ្សារខុនដូនឹងកើនឡើងបន្ថែមទៀតដោយស្វ័យប្រវត្តិ